សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថារ៉ាប៊ីមិនជឿថាថោនបិទទ្វារក្រោយពេលមានសុខសភាចាក់ចេញតារាចម្រៀងលេងសម្រស់និងក្បាច់រាំគួរឲ្យខ្នាញ់កញ្ញាផានវីរតីហៅរ៉ាប៊ីបានសម្ដែងការជឿជាក់ថាផលិតកម្មថោននឹងមិនបិទទ្វារឡើយគឺនៅតែដំណើរការទៅមុខជាធម្មតាការវិចារបែបនេះរបស់ស្រីស្អាតរ៉ាប៊ីបន្ទាប់ពីមុននេះអ្នកចម្រៀងសំខាន់ពីរឌួងរបស់ថោនគឺមាសសុខសភានិងខេមបានស្ពីបង្វិចដើរចេញពីថោនព្រមគ្នាតែម្ដងដែលធ្វើឲ្យតារាចម្រៀងលោកឈឹមសក្តាជាសមាជិករបស់ថោនម្នាក់ដែរនោះបានសម្ដែងនឹងការខកចិត្តនិងមានការសោកស្ដាយយ៉ាងខ្លាំងដោយថែមទាំងចាត់ទុកថាការបាត់បង់អ្នកចម្រៀងឆ្នើមពីររូបនេះធ្វើឲ្យថោនលែងសូវមានទំនន់ទៀតហើយក៏ប៉ុន្តែរ៉ាប៊ីបែរជាមិនយល់ឃើញបែបនេះឡើយដោយរូបនាងវាចាថាថោននៅតែដំណើរការទៅមុខតទៅទៀតហើយរូបនាងជឿជាក់ 100% ផលិតកម្មមួយនេះនឹងមិនបិទទ្វារឡើយទន្ទឹមនឹងមានជំនឿចិត្តនេះរ៉ាប៊ីក៏តាំងចិត្តថានាងនៅតែបន្តជ្រៀងក្នុងផលិតកម្មមួយនេះទៀតព្រោះរូបនាងយល់ថាបើផ្លាស់ប្ដូរផលិតកម្មក៏នាងនៅតែធ្វើបទចម្រៀងដោយខ្លួនឯងដដែលនឹងម្យ៉ាងនាងគិតថានៅផលិតកម្មខ្លះមិនមែនជារឿងងាយស្រួលឡើយព្រោះតែលេចឮថាមានការកាច់កងគ្នាខ្លាំងណាស់រ៉ាប៊ីគឺជាតារាចម្រៀងផ្នែកយុវវ័យសំខាន់របស់ថោនហើយនៅទំនុំនេះរូបនាងច្រៀងបទចម្រៀងញាក់ល្បីសឹងតែគ្រប់បទតែម្ដងទោះជាយ៉ាងណាអ្នកចម្រៀងសិល្បៈបានលើកឡើងថារ៉ាប៊ីសមត្ថភាពនៅមានកម្រិតនៅពេលរូបនាងច្រៀងបទស្លូទើបធ្វើឲ្យគេស្រពេចស្រពិលថាតើក្រោយពេលអត់ពីមានសុខសភាទៅតើថោននឹងលើកតារារូបណាធ្វើជាតួឯងអ្នកខ្លះថារ៉ាប៊ីអ្នកខ្លះថាបានមនីលៈនិងមួយចំនួនទៀតថាឈិតសវណ្ណបញ្ញាអាចជំនួសមានសុខសភាបានគណៈពេលដែលថកែថោននៅស្ងប់ស្ងាត់រ៉ាប៊ីគឺជាតារាចម្រៀងវ័យក្មេងដែលមានទ្រព្យសម្បត្តិគួរឲ្យកត់សម្គាល់ព្រោះទើបនឹងល្បីរយៈពេលខ្លីសោះក៏ប៉ុន្តែរូបនាងមានលុយមិនក្រោមកន្លះលានដុល្លារឡើយក្នុងនោះមានដូចជាផ្ទះពីរល្វែងវិឡាមួយខ្នងរថយន្តចំនួន3គ្រឿងដូចជាលុចស៊ីស NH200T រថយន្ត Starres និងចុងក្រោយគឺមានរថយន្តលុចស៊ីស OX300 រួមទាំងដីធ្លីមួយចំនួនទៀតទើបធ្វើឲ្យគេសង្ស័យថារូបនាងមានប្រុសចិញ្ចឹមក៏ប៉ុន្តែរ៉ាប៊ីថានាងគ្មានប្រុសណានៅពីក្រោយខ្នងទេព្រោះនាងស្រឡាញ់តែប្រុសក្មេងអញ្ចឹងតើប្រុសក្មេងឯណាមានលុយមកចិញ្ចឹមនាងទៅបាននេះគឺជាការអះអាងក៏ដូចជាភាពជឿជាក់នៅក្នុងចិត្តរបស់រ៉ាប៊ី 100% ថាផលិតកម្មថោននៅតែដំណើរការទៅមុខទៀតបើទោះបីជាគ្មានតារាចម្រៀងមានសុខសភានិងលោកខេមក៏ដោយបាននៅពេលនេះយើងឃើញថាផលិតកម្មថោនបកកំពុងតែស្វែងរកតួឯកផងដែរសម្រាប់ផលិតកម្មធំមួយនេះដែលខាងប្រុសគេឃើញលេចធ្លោគឺមានបោះពីររូបគឺលោកពេជ្រថណានិងម៉ៅហាជីចំណែកខាងស្រីគឺតារាចម្រៀងរ៉ាប៊ីនិងបានមនីលៈក៏ប៉ុន្តែមិនដឹងជាអ្នកណាជាតួឯកប្រុសស្រីនៅក្នុងផលិតកម្មថោនបន្ទាប់ពីមានសុខសភានិងខេមចាក់ចេញនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាពេជ្រសភាថកែចងជើងប្រគល់តួនាទីថ្មីព័ត៌មានដែលគេសង្ស័យថាសភាក្រុងរត់ចោលហងមាសដូចជាលោកព្រាបសវត្តដើម្បីចូលរួមជាមួយនឹងផលិតកម្ម Galaxy ដោយរូបនាងនឹងទទួលបានកាដូផ្ទះវិឡានិងប្រាក់ដុល្លារមួយបាច់ធំនោះនៅតែស្ថិតនៅក្នុងភាពតាមដានពីមហាជននៅឡើយគណៈពេលដែលពេជ្រសភាហាក់សម្ដែងនូវការស្ទាក់ស្ទើរក្នុងចិត្តព្រោះតែរូបនាងមិនទាន់អស់និស្ស័យជាមួយនឹងហងមាសក៏ប៉ុន្តែកំឡុងពេលដែលអ្នកមេម៉ាយពេជ្រសភានៅមិនទាន់ខ្លាយទៅជាតារាចម្រៀងចំណូលថ្មីរបស់ Galaxy នោះគេសង្កេតឃើញថាថកែហងមាសហាក់ចង់ចងជើងនាងតាមរយៈការផលិត MV បទថ្មីរបស់សភាដោយសម្រិតសម្រាំងបំផុតមិនធ្លាប់មានពីមុនមកឡើយតាមរយៈបទចម្រៀងកឋិនគ្រប់វត្តដែល MV មួយនេះគឺមានការចំណាយលុយធំមិនចាញ់បទរបស់ខេមរៈស្រីមុនឡើយ
ក្រៅពីសម្ដែងនៃការថ្នមចិត្តសភាបែបនេះដែរមានព័ត៌មានថាថៅកែហងមាសបានឲ្យតម្លែងធំដល់សភាដើម្បីកុំឲ្យរត់ចោលតាមរយៈការដំឡើងឋានៈរបស់នាងឲ្យមានអធិពលលើសពីតារាធម្មតាក៏ប៉ុន្តែគេមិនដឹងថាទូនីតិថ្មីរបស់សភានោះជាអ្វីនោះទេគណៈពេលអ្នកយកព័ត៌មានយើងទូរស័ព្ទសួរអំពីរឿងនេះនាងឆ្លើយដោយប្រុងប្រយ័ត្នថានាងជាតារាចម្រៀងហងមាសដដែលទេសភាបានប្រាប់ថាគេតាក់ទងគឺពិតជាមានមែនក៏ប៉ុន្តែរូបនាងនៅមានផែនការច្រើនទៀតជាមួយហងមាសតាក់ទងទៅនឹងការធ្វើបទចម្រៀងហេតុនេះហើយបើថាគួរចេញដែរឬអត់នោះនាងថាទុកឲ្យមហាជនជាអ្នកតាមដានសិនចុះព្រោះថ្មីថ្មីនេះរូបនាងទើបនឹងថត MV ឲ្យហងមាសដែរពេជ្រសភាបានជ្រកនៅផលិតកម្មហងមាសរយៈពេល15ឆ្នាំមកហើយក៏ប៉ុន្តែអត្តពលរបស់នាងមិនដូចជាអោកសគុណកញ្ញាដែលជាប្អូនថ្លៃថកែហងមាសនោះទេបើទោះបីជារូបនាងចូលហងមាសមុនសគុណកញ្ញាក្តីជាក់ស្ដែងនៅក្នុងកម្មវិធីពិភពលោកទួលនីតិគណៈកម្មការនិងគ្រូបង្វឹកសភាទទួលបានតែមួយគត់នៅក្នុងកម្មវិធី The Voice Cambodia យ៉ាងណាទស្សនិកជនបានយល់ថាទោះជាសភាជាអ្នកចម្រៀងល្បីនិងជាជើងចាស់ម្នាក់នៅហងមាសមែនក៏ប៉ុន្តែគេមិនអាចប្រៀបធៀបរូបនាងជាមួយនឹងអោកសគុណកញ្ញាបានទេព្រោះរូបនាងជាប្អូនថ្លៃថកែប្រតិកម្មហើយស្វាមីរបស់នាងលោកអឹងសុកលីជាអ្នកគ្រប់គ្រងទ្រទួហងមាសទៀតហេតុនេះហើយអំណាចអោកសគុណកញ្ញាធំជាងសភាឆ្ងាយណាស់ក៏ប៉ុន្តែអ្នកខ្លះយល់ថាចំណុចដែលហងមាសមើលរំលងសភាបែបនេះហើយដែលអាចធ្វើឲ្យរូបនាងប្រឈមការអស់និស័យជាមួយហងមាសនាពេលខាងមុខនេះដូចជាលោកព្រាបសវត្តដែរបើទោះបីជានៅពេលនេះថកែចង់ចងជើងយ៉ាងណាក៏ប៉ុន្តែបើរូបនាងចង់ចាក់ចេញនោះគឺពិតជាអាចទៅរួចព្រោះរូបនាងគឺជ្រៀងមិនមានកងត្រាឡើយពេជ្រសភាមានជីវភាពស្ទុះឡើងនៅរយៈពេលចុងក្រោយនេះដោយរូបនាងរស់នៅផ្ទះវិឡាធំស្កឹមស្កៃជិះរថយន្តទំនើបឆ្លាស់គ្នាដូចជា Porsche Range Rover និង Mercedes ជាដើមដែលទ្រព្យសម្បត្តិទាំងនេះគឺមិនចាញ់តារាបរទេសឡើយបាទនេះគឺជាវិធីថ្មីមួយដែលហងមាសចង់ចងជើងពេជ្រសភាមិនឲ្យចាក់ចេញដូចជាកម្ពុជាតារាចម្រៀងលោកព្រាបសវ័នគឺតាមរយៈការធ្វើបទចម្រៀងឲ្យល្អល្អនិងសម្រិតសម្រាំងនៅផ្នែក MV មិនឲ្យចាញ់កម្ពុជាតារាចម្រៀងខេមរៈស្រីមុនឡើយនិងមួយវិញទៀតលេចធ្លាយដំណឹងមកថារូបនាងត្រូវបានថកែផ្ដល់ឋានៈថ្មីមួយនៅក្នុងព្រឹត្តិការណ៍ផងដែរក៏ប៉ុន្តែនៅពេលនេះមិនទាន់ថាច្បាស់ជាអ្វីនៅឡើយទេបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាមិនដែរអើពើសោះលើសែលខាតងាកមកធ្វើបទចម្រៀងម្ដងទើបនឹងចេញការពិពេថ្មីថ្មីនេះប្រជុំទៅដោយតារាល្បីល្បីក្រុមហ៊ុនប្រតិបត្តិកទ្រុសាប្របស់ខ្មែរតែមួយគត់សែលខាតរាប់ឆ្នាំមកនេះមិនដែលសូវអើពើនឹងការធ្វើបទចម្រៀងដោយផ្ដោតទៅលើការផ្គត់ផ្គង់សេវាទូរស័ព្ទនិងអ៊ីនធឺណិតលើទូរស័ព្ទនោះនៅពេលនេះបានងាកមកធ្វើបទចម្រៀងមួយបទយកសុទ្ធតែតារាលំដាប់លំដាប់មកច្រៀងរួមគ្នាក្នុងបទចម្រៀងមួយបទក្រោមចំណងជើងថាពិភពលោកយើងតែមួយបទចម្រៀងមួយនេះគឺទើបនឹងបានបញ្ចេញនៅថ្ងៃនេះប៉ុណ្ណោះដោយលេចចេញមកគឺជាវីដេអូ MV ផ្លូវការតែម្ដងចំណុចគួរឲ្យចាប់អារម្មណ៍គឺថាតារាចម្រៀងជួរមុខរបស់កម្ពុជាដែលពេញនិយមនៅក្នុងស្រទាប់មិត្តយុវវ័យជាច្រើនអ្នកបានចូលរួមបកស្រាយយ៉ាងកម្រពួកគេទាំងនោះមានដូចជាមាសសុកសភាខាត់សុខឃីមអ៊ីវ៉ាព្រនាងតូចនរោដមចេនណារ៉េតស៊ូសាណាហេងពីទូខាន់ចេមនិងលោកចេនជាដើមមកទល់នឹងពេលនេះសែលខាត់ដែលជាម្ចាស់ផលិតបទចម្រៀងខាងលើនៅមិនទាន់បញ្ចេញលម្អិតថាហេតុអីបានជាពួកគេចំណាយពេលវេលានិងថវិកាផលិតបទចម្រៀងពិសេសនេះនៅឡើយទេក៏ប៉ុន្តែចំណុចវិជ្ជមាននៅក្នុងបទចម្រៀងមួយបទនេះគឺបង្កើននៅស្មារតីរួមស្រឡាញ់គ្នាឲ្យតម្លៃគ្នាដោយមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរនិន្នាការនយោបាយអ្វីឡើយព្រោះទាំងអស់គ្នារស់នៅលើផែនដីតែមួយក្រោមមេឃតែមួយជាមួយគ្នាដូច្នេះហើយទើបឃ្លាមួយនៅក្នុងបទចម្រៀងប្រមូលផ្ដុំដោយកម្ពូលតារាសិល្បៈកបានលើកឡើងថាផ្សារភ្ជាប់ផែនដីដោយក្តីស្រឡាញ់
បទចម្រៀងពិសេសមួយបទរបស់បណ្ដាញទូរស័ព្ទផ្គត់ផ្គង់សេវាទូរស័ព្ទធំខាងលើនេះទទួលបានការគាំទ្រយ៉ាងខ្លាំងពីប្រិមិត្តអ្នកស្ដាប់ទាំងឡាយពួកគេលើកឡើងថាបទនេះមានអត្ថន័យល្អបង្កប់ក្តីស្រឡាញ់ធំទូលំទូលាយមិនអាចវាស់បានដោយឡែកបទភ្លេងទៀតសោតគឺមានកម្លាំងជំរុញទឹកចិត្តខ្លាំងបទនេះគឺជាចំនួនសិល្បករមួយចូលរួមយ៉ាងកម្រហើយមិនមែនជាបទចម្រៀងផលិតឡើងដោយអង្គការក្រៅរដ្ឋាភិបាលអ្វីឡើយគឺជាការបង្កើតឡើងដោយក្រុមហ៊ុនបាសែលខាត់បាទគឺជាក្រុមហ៊ុនផ្គត់ផ្គង់សេវាទូរស័ព្ទធំជាងគេនៅពេលនេះងាកមកធ្វើបទចម្រៀងដូចទៅនឹងគូប្រកួតប្រជែងរបស់ខ្លួនហើយបាទដូច្នេះសម្រាប់ព័ត៌មានបទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។